បាទនៅពេលនេះច្បាស់កាយបងប្អូនសម្ដេចបវរធិបតីបានបញ្ជាក់អំពីនីតិវិធីក្នុងការជ្រើសរើសយុវជនរបស់យើងចូលបំពេញកាតព្វកិច្ចយោធារយៈពេល2ឆ្នាំរាល់ចម្ងល់របស់បងប្អូននឹងត្រូវបានបកស្រាយនៅក្នុងវីដេអូនេះបាទសូមស្ដាប់ដូចតទៅ 18 25ឆ្នាំត្រូវអនុវត្តកាតព្វកិច្ចភាគច្រើនគិតថាចាប់ផ្ដើមទៅគឺថាត្រូវតែប្រមូលទាំងអស់យកមកតែម្ដងអត់ទេកលឹះរបស់យើងគឺមានប្រទេសជាច្រើនលើពិភពលោកគឺមានការអនុវត្តខុសគ្នាប្រទេសខ្លះដូចសិង្ហបុរីដោយសារប្រជាជនគេតិចអញ្ចឹងគឺស្មើគ្នាទាំងអស់18ឆ្នាំគឺចូលមកទាំងអស់ក្នុងពេលតែមួយ សឹងតែទាំងអស់លើកលែងតែករណីទូចទេមិនដល់0.1%ផងដែលអាចឲ្យធ្វើពេលខុសគ្នាប៉ុន្តែនៅសិង្ហបុរីអ្នកដែលគ្រប់អាយុ8 10ឆ្នាំក្នុងពេលតែមួយដែលចូលកាតព្វកិច្ចខ្ញុំសួរទៅប្រហែលជាខ្ទង់30000នាក់ក្នុងមួយឆ្នាំអញ្ចឹងប្រទេសខ្លះទៀតគេអត់ធ្វើកាតព្វកិច្ចស្មើពេលជាមួយគ្នាទាំងអស់ទេព្រោះតម្រូវការកងទ័ព ឧទាហរណ៍ប្រជាជនគេគ្រប់អាយុ5លាននាក់គេអត់ហៅចូល5លាននាក់នឹងចូលមកធ្វើតបទាំងអស់ទេគេយកតាមតម្រូវការកងទ័ពហើយគេចុចឈ្មោះគេអាចចុចឈ្មោះតាមរយៈចាប់ឆ្នោតដូចនៅប្រទេសជិតខាងយើងនៅតែគេចាប់ឆ្នោតបើន័យថាប្រមាណអ្នកហ្នឹងឧទាហរណ៍អ្នកដែលមានចំឈ្មោះមាន1លានអ្នកតែឆ្នាំហ្នឹងគេត្រូវការតែ50000អ្នកទេអញ្ចឹងគេមានតែហៅមកចាប់ឆ្នោតយកតែ50000អ្នកអ្នកពីហ្នឹងរួចខ្លួនចាប់ឆ្នាំក្រោយមកចាប់ទៀតរហូតដល់តែអាយុផុតកាតព្វកិច្ចអញ្ចឹងសម្រាប់នៅកម្ពុជារបស់យើងគឺយើងយករូបមន្តទី2អញ្ចឹងកុំថា18 25 20ខ្ញុំកំពុងតែរៀនផងតិចទាញខ្ញុំទៅយ៉ាងម៉េចយ៉ាងម៉េចអត់ទេយើងមានតាមតម្រូវការនៃកងទ័ពរបស់យើងព្រោះបើយើងនិយាយក្នុងមួយឆ្នាំអាយុ18ឆ្នាំទាំងស្រីទាំងប្រុសដូចមាន30ប្រមាណដល់មេស៊ូពីប៉ុន30ម៉ឺនអ្នកជាងអញ្ចឹងក្នុងរយៈពេលក្នុងនោះប្រុសមានប្រហែលជា13ទៅ15ម៉ឺនអ្នកគុណនឹង8ឆ្នាំព្រោះ18ទៅ25 8ឆ្នាំក្នុងមួយឆ្នាំយើងមាន1លានអ្នកកងទ័ពមិនអាចយកមក1លានអ្នកវឹកវើអត់លុយទេហើយក៏អត់កន្លែងដេកដែរហើយយើងក៏មិនត្រូវការយក1លានអ្នកមកដែរក្នុងពេលតែមួយអញ្ចឹងគឺចំនួនប្រមាណអីប្រមាណគឺអាស្រ័យទៅលើតម្រូវការកងទ័ពប្រចាំឆ្នាំឧទាហរណ៍30000នាក់50000នាក់100000នាក់បាទនីតិវិធីឥឡូវកំពុងតែពិចារណាពិភាក្សាគ្នាគឺមានរូបមន្តពីររូបមន្តស្ម័គ្រចិត្តនិងរូបមន្តបង្ខំហេតុអីបានថាកាតព្វកិច្ចមានឲ្យស្ម័គ្រចិត្តស្ម័គ្រចិត្តនឹងបានន័យថាអ្នកនឹងត្រូវតែបំពេញកាតព្វកិច្ចយោធាអ្នកខ្លះគាត់ថាខ្ញុំចង់ធ្វើឆ្នាំនឹងឲ្យហើយខ្ញុំដាក់ពាក្យចង់ធ្វើឆ្នាំនឹងអញ្ចឹងអាទិភាពនៃការរើសយើងរើសអ្នកនឹងកុំរំខានអ្នកផ្សេងដែលកំពុងតែជាប់ការងារតែក្នុងមួយលានអ្នកនឹងដដែលបើស្ម័គ្រចិត្តរើសមិនគ្រាប់អានឹងចូលបង្ខំពាក្យថាកាតព្វកិច្ចអត់មានទៅសុំធ្វើសតិអារម្មណ៍ចូលទេចុចឈ្មោះមកបាទតែវាមានកិច្ចការមួយចំនួនតែត្រូវគិតគូរទីមួយយើងនិយាយសិនថាតើពីអត្ថប្រយោជន៍នៃកាតព្វកិច្ចយោធាយ៉ាងម៉េចកាតព្វកិច្ចយោធាអត់មានហួសអ្នកខ្លះថាហួស delay ហើយហួសសម័យហើយអត់ទេប្រទេសមួយចំនួនប្រទេសច្រើនណាស់ដែលនៅរក្សាដដែលប្រទេសដែលបោះបង់ចោលឥឡូវក៏ត្រឡប់មកវិញដែរដូចទៅបារាំងអីធ្លាប់ឈប់ធ្វើម្ដងពេលឥឡូវចាប់ផ្ដើមធ្វើឡើងវិញហើយប្រទេសនៅអឺរ៉ុបដោយសារស្ថានភាពតាក់ទងទៅនឹងវិស័យការពារជាតិគេចាំបាច់ត្រូវតែមានប៉ុន្តែច្បាប់កាតព្វកិច្ចវាមិនមែនតែទៅពង្រឹងវិស័យការពារជាតិទេពង្រឹងវិស័យការពារជាតិស្អីខ្ញុំមិននិយាយលម្អិតទេប៉ុន្តែខ្ញុំគ្រាន់បញ្ជាក់ថាការអប់រំការយកយុវជន ប្រជាពលរដ្ឋយើងមកបំពេញកាតព្វកិច្ចយោធាមិនមែនជារឿងដែលយើងត្រូវតែធ្វើមិនមែនតែថាជាធ្វើដើម្បីពង្រឹងតែវិស័យការពារជាតិនោះទេវាបានផលទៅដល់សង្គមទី1យុវជនទទួលបានការវឹកហាត់លត់ដំវិន័យសីលធម៌ច្បាស់លាស់ចង់ឲ្យស្ទៀវមិនក៏ដោយចូលមកកតបកិច្ច2ឆ្នាំខ្ញុំជឿថាវិន័យប្រកាសជាចាក់ស្រេះក្នុងនេះហើយបាទគេគ្មានតបទំនើងទេវាគ្មានមានតែក្មេងទំនើងបាទទី1ការបដោះបដាលនៅវិន័យសីលធម៌អប់រំធ្វើការជាក្រុមបាទដើម្បីបម្រើជាតិមាតុភូមិមិនមែនក្រុមដើម្បីកាប់គ្នាតាមដងផ្លូវនោះទេបាទអញ្ចឹងអ្នកនឹងចេញទៅវិញឱកាសដែលគាត់រៀនបាន2ឆ្នាំលត់ដំ2ឆ្នាំវិន័យបាន2ឆ្នាំចេញទៅវិញคล้ายទៅជាធនធានមនុស្សមួយដែលល្អនៅក្រៅប្រទេសភាគច្រើនរវាងមនុស្ស2នាក់ម្នាក់ដែលឆ្លងកាត់កាតព្វកិច្ចយោធាមនុស្សដែលអត់ឆ្លងទៅរកការងារគេយកអ្នកដែលមានកាតព្វកិច្ចយោធាដែលជាប់កាតព្វកិច្ចយោធាដោយសារអីទី1វិន័យស្ដាប់នាប់តែទី2គឺជំនាញនិងបំណិន2ឆ្នាំនៅក្នុងការបម្រើក្នុងកងទ័ពនេះមិនមែនយកទៅហាត់ត្រឹមតែយុទ្ធវិធីបាញ់កំភ្លើងទៅទេកងទ័ពគឺមានវគ្គវឹកវើច្រើនបាទហើយយើងនឹងធ្វើការងារមួយចំនួនត្រៀមលក្ខណៈបដោះបដាលមួយចំនួនមុននឹងគាត់ជាប់កាតព្វកិច្ចទៀតត្រូវបដោះបដាលស្អីខ្លះដើម្បីចេញទៅបើគាត់ចាប់អារម្មណ៍បាទបំណិនមួយចំនួនដែលយើងត្រូវបំពាក់ឲ្យអញ្ចឹងកងទ័ពម្នាក់ចេញមកយុវជនម្នាក់ដែលឆ្លងកាត់សមត្ថភាពអាចពួយអញ្ចឹងคล้ายទៅជាកម្លាំងពលកម្មមួយដែលខ្លាំងក្លាដែលមានសក្តានុពលជាពលរដ្ឋយើងប្រទេសយើងក៏នឹងមានយុវជនដែលបានការបដោះបដាហាត់ពុតលត់ដំវិន័យនេះគឺជាផលទៅដល់នៃច្បាប់កាតព្វកិច្ចយោធាបដោះបដាលនៅក្នុងថ្នាលបដោះនៃកងទ័ពតែផលទាំងមូលបានទៅក្នុងសង្គមទាំងមូលហើយច្បាប់កាតព្វកិច្ចយោធានេះគឺអនុវត្ត18ទៅ25ចប់អ្នកជាប់ច្បាប់កាតព្វកិច្ចចេញទៅធ្វើការចុះស្ថិតនៅក្នុងគេហៅថាយោធិនបំរុងរហូតដល់អាយុ45ឆ្នាំបានន័យថាម៉េចកងទ័ពនឹងមានអង្គភាពបំរុងក្នុងមួយឆ្នាំអាចត្រូវហៅមកហាត់មួយខែមួយអាទិត្យឬពីរអាទិត្យប៉ុណ្ណឹងឯងដើម្បីដោះខាត់ជំនាញឲ្យត្រឡប់ទៅវិញចុះនៅក្នុងពេលដែលបងប្អូនមកបំពេញកាតព្វកិច្ចឬមួយក៏ជាទាហានកាតព្វកិច្ចឬមួយក៏ជាយោធិនបំរុងកន្លែងការងារត្រូវធានាកន្លែងការងារឲ្យគាត់តួនាទីឲ្យគាត់ស្អីឲ្យគាត់ពេលចប់ទៅវិញត្រូវអត់មានកាត់អត់មានអីទេបាទអាហ្នឹងត្រូវតែធ្វើជាកាតព្វកិច្ចដើម្បីការពារបងប្អូនមួយចំនួនគេមើលតាម Facebook ចុះបើខ្ញុំកំពុងធ្វើការហៅខ្ញុំទៅហាត់ទៅធ្វើកាតព្វកិច្ចមកវិញមិនគេកាត់ខ្ញុំចោលបាទឬមួយក៏ទាហានបំរុងទៅហាត់ពីអាទិត្យមកវិញគេធ្វើម៉េចបាទអត្ថប្រយោជន៍ដែលបានទី1ស្អីដែលតបធម្មតាបានទាំងអស់លើកលែងតែប្រាក់ឧបត្ថម្ភបានន័យថាប្រាក់ហូបចុកកន្លែងស្នាក់នៅឯកស្ថានការវឹកវើចំណាយវឹកវើស្អីទាំងអស់បូកជាមួយនឹងឈឺថ្កាត់អីគឺរដ្ឋធានាទាំងអស់ទាហានអាជីពមានវិវត្តទាហានកាតព្វកិច្ចមានប្រាក់ឧបត្ថម្ភបន្ថែមអញ្ចឹងបើប្រាក់ឧបត្ថម្ភនេះបើយើងគិតជាផ្នែកមួយឬមួយវិវត្តនៃទាហានតិចទេនៃការចំណាយរបស់រដ្ឋទៅលើវាជាមួយផ្នែកគត់បាទខុសពីឯកជនឯកជនគឺឲ្យប្រាក់ខែតែប៉ុណ្្នឹងដោះស្រាយខ្លួនឯងទៅធ្វើដំណើរស្នាក់នៅហូបចុកឈឺស្កាត់ដោះស្រាយទៅកន្លែងខ្លះនៅការងារមានបសសហើយបើគិតយោធិនកាតព្វកិច្ចនេះ បើគាត់មានគឺបើរាប់ទៅខ្លាំងជាងគ្រូសិស្សហឹងគ្រូសិស្សគាត់ប្រឡងជាប់ចូលសាលាគ្រូកសលគឺគាត់អត់មានអីទាំងអស់ក្រៅពីប្រាក់ឧបត្ថម្ភពីមុនប្រាក់ឧបត្ថម្ភមួយខែតែ40000ទេរៀលទេឥឡូវយើងតឡើងបានប្រមាណ200ប៉ុន្តែគាត់ត្រូវចំណាយខ្លួនអីទាំងអស់4ឆ្នាំចេញមកបានទៅធ្វើគ្រូបើនិយាយពីកន្លងអាជីពយោធិនអាជីពនេះឬមួយក៏កតាបកិច្ចនេះគាត់បំពេញពេលដែលគាត់ចប់ហាត់3ខែឬប្រហែលខែគាត់ចូលបំពេញ2ឆ្នាំនេះគឺមានសិទ្ធិដូចយោធិនយើងធម្មតាទទួលបានអត្ថប្រយោជន៍ផ្សេងៗលើកលែងអភិឧបត្ថម្ភដែលខ្ញុំនិយាយហ្នឹងតែការបដោះបដាលវឹកវើនេះរត់ចេញឲ្យទាំងអស់បាទគាត់ចង់ទៅរៀនសាលាជំនាញសាលាអីនៅក្នុងកងទ័ពរៀនបានបាទព្រោះក្នុងកងទ័ពនិយាយត្រួងគឺថាយើងមានសាលាជំនាញច្រើនឧទាហរណ៍ជំនាញវិទ្យុតាក់ទងត្រូវទៅរៀនអបច្ចេកវិទ្យាវិទ្យុរបស់កងទ័ពគឺមានគេហៅទំនើបជាងវិទ្យុឯកជន100ដងបើចង់ទៅរៀនលោតឆាត់ទៅរៀនជួសជុលរថក្រោះរៀនជួសជុលគ្រឿងចក្រធុនធ្ងន់ចេញមកវិញគាត់អាចចូលទៅក្នុងរោងចក្រធ្វើឡានធ្វើអីនៅក្នុងកងទ័ពពងៀនបើគាត់ទៅជំនាញរថក្រោះអានេះហើយការបដោះបដាក្នុងរយៈពេលប្រហែលឆ្នាំហើយយើងនឹងរៀបចំកន្លងមិនមែនយកទៅដើម្បីបម្រើកាតព្វកិច្ចកងទ័ពទេត្រឹមតែទៅ2ឆ្នាំហ្នឹងនៅឈរតែយាមអាគារឬទេអត់ទេត្រូវបដោះបដាបាទហើយសំខាន់បំផុតរៀនដឹកនាំគេក្នុងកងទ័ពគឺធ្វើការជាក្រុមចាប់ផ្ដើមពីមេពួក3នាក់ទៅគឺរៀនដឹកនាំនិងទទួលខុសត្រូវនេះជាកលឹះមួយសំខាន់នៃធនធានមនុស្សយើងក្រុមចាក់មួយក្រុមហ៊ុនមួយបើមានមនុស្សដែលមានបដោះបដាលការធ្វើការសហការការទទួលខុសត្រូវមានចរិតជាអ្នកដឹកនាំមិនថាចូលនេះទេមិនមែនថាយកមកធ្វើ manager ទេតាំងពីជើងក្រោមតាំងពីអ្នកបុគ្គលិកម្នាក់ឡើងទៅយើងចង់បានទៅបាទពាក្យថាការដឹកនាំមិនមែនថាតលតែមានតួនាទីធំទេគឺចរិតនៅក្នុងការទទួលខុសត្រូវតែហ៊ានម្នាក់ម្នាក់យោធិនម្នាក់ម្នាក់តាំងពីបំពាក់អាវុធឲ្យអ្នកឯងត្រូវទទួលខុសត្រូវចំពោះអាវុធហ្នឹងកុំឲ្យគាំងកុំឲ្យបាត់គ្រាប់កុំឲ្យអីទាំងអស់ឯកសន្តានដែលបំពាក់ឲ្យត្រូវមានច្បាស់លាស់វិន័យច្បាស់លាស់ម៉ោងប្រមាណត្រូវមកដល់ប្រទេសម៉ោងប្រមាណវាបុកនេះគឺជាការបដោះបដាខ្លាំងសម្រាប់យើងបាទនេះហើយខ្ញុំជឿថាវាពាក់ព័ន្ធនឹងវិស័យការងារថ្ងៃក្រោយយើងនឹងមានធនធានមនុស្សដែលឆ្លងកាត់ការបដោះបដាវិន័យសណ្ដាប់ធ្នាប់និងធនធានមនុស្សគ្រប់កោះទៅអានឹងខ្ញុំអត់និយាយរឿងវិស័យការពិជាតិចាំទៅវេទិកាការពិជាតិចាំខ្ញុំនិយាយការពិជាតិថ្ងៃនេះខ្ញុំនិយាយវិស័យសង្គមសេដ្ឋកិច្ច